បងប្អូនរស័យកីឡាដែលតាមរយៈនេះខ្ញុំខានចេញវីដេអូបង្ហាញកីឡាករបងបងយូរអីហើយថ្ងៃហ្នឹងឆ្លៀតមកធ្វើបង្ហាញកីឡាករបងបង6គ្រាប់ហើយសិតតែពិសេសពិសេសថែស្រាប់ហ្មងយកទៅលេងបានអញ្ចឹងឥឡូវយើងមកមើលកីឡាករទាំងអស់គ្នាឥឡូវខ្ញុំសុំដាក់លេខរៀងហ្មងកុំឲ្យគាត់បងគាត់ chat សួរអត់ដឹងសួរមួយណាអញ្ចឹងណានេះលេខរៀងទី1អានេះស្អាតណាខ្សែសមោមនេះខ្សែសមោមខ្ញុំប្រកាស4 5ឆ្នាំហើយខ្សែសើ CC គីឡូ32ឥឡូវថ្លឹងវិញគីឡូ32នេះស្អាតណាកម្លាំងពេញបឹបហ្មងយកទៅថែលេងបានត្រូវតម្លៃបានលក់អត់ត្រូវម្ចាស់ថែទុកលេងខ្លួនឯងទុកសិថ្លៃទៀតគីឡូ32ស្អាតណាស់នេះគ្រាប់ទី1អញ្ចឹងបងបងដែល chat មកកុំភ្លេចប្រាប់លេខរៀងខ្ញុំផងស្រួលខ្ញុំប្រាប់តម្លៃវិញអញ្ចឹងណាស្អាតហ្មងអែមហ្មងបងបងដែលស្រឡាញ់ក្រហមសមោមនេះរៀងក៏ស្អាតដែរផែនអីមកអែមអញ្ចឹងបងបងស្រឡាញ់អាច chat មកបានណាសម្រាប់កីឡាករយើងលេខរៀងទី2អានេះថ្លឹងមិញគីឡូ31 ឥឡូវឡើងសាច់ជាងមុនលើកមុនថ្លឹងគីឡូ30ឥឡូវឡើង31ហីនេះស្អាតដែរចើកម្លាំងកម្លាំងហើយដោយសារមួយរយៈហ្នឹងរវល់អត់តបានឡាំទៀតទេតែឥឡូវដាក់ស្អីបដាបដាថែបដាបដាអញ្ចឹងងាយស្រួលបងបងដែលគាត់ទិញទៅគាត់អត់សូវមានពេលថែគាត់យកទៅលេងបានមកគ្រាប់នេះគីឡូ31បងបងស្រឡាញ់ពណ៌មេអំបៅចង់បានគីឡូផាក់ផែប៉ុណ្ណឹងអាចមើលមកគ្រាប់នេះបានអែមខ្លាំងមែនតើហើយសម្រាប់មន់ខ្ញុំផ្ទាល់ហ្មងគឺខ្ញុំដាក់សីនេះពាក់កង់សីវាដើម្បីឲ្យវាមានទម្ងន់ជើងវាយជើងធ្ងន់ហើយស៊ាំពេលពាក់ផ្លែអញ្ចឹងសម្រាប់បងបងមួយមួយដែលចង់បានកង់សីអាចកំងពីខ្ញុំបានណាផ្ញើបាន25ខេត្តក្រុងហ្មងសម្រាប់កីឡាករគ្រាប់ទី3អានេះគីឡូប្រហែល27 28មកញ៉ាត់បានចាប់ថ្លឹងគីឡូប្រហែល27 28ពណ៌ដោះគោឆេះដោះគោនេះស្អាតហ្មងបងបងដែលចង់បានគីឡូប៉ុណ្ណឹងគីឡូរៀងតូច27 28អញ្ចឹងណាបានមន់បាន2ឡាំហីហើយស្អាតដល់គ្រាប់ទី3អញ្ចឹងបងបងដែល chat មកសួរកុំភ្លេចប្រាប់លេខរៀងខ្ញុំផងស្រួលខ្ញុំប្រាប់តម្លៃវិញអញ្ចឹងណាបងបង chat មកត្រូវថ្លៃឬក៏អត់ត្រូវថ្លៃក៏អត់អីដែរអ្នកលក់អត់ខឹងទេសួរអាច chat សួរបានអញ្ចឹងបងបងស្រឡាញ់កុំភ្លេច chat មកណា គ្រាប់ទី4លេខរៀងទី4ពណ៌អង្កាំអានេះពណ៌ប្លែកខុសគេហ្មងយូរយូរមានអង្កាំមួយទេពណ៌អង្កាំអត់សូវមានទេគីឡូ35អូនេះគីឡូធំហ៎គីឡូ35មន់ថែស្រាប់គាត់ថាមើលរយៈហ្នឹងខ្ញុំដូចជាខានឡាំចង់កន្លះខែនេះដោយសាររវល់ជាប់ការងារផ្សេងដែរចឹងចឹងអត់តបានឡាំទៀតទេអានេះគីឡូ35ពណ៌អង្កាំផែនេះអែមហ្មងហើយដូចខ្ញុំបញ្ជាក់ចឹងសម្រាប់បងបងដែលគាត់ដាក់សីមន់កុំភ្លេចពាក់ជាមួយកង់សីឲ្យវាដើម្បីឲ្យមន់យើងមានទម្ងន់ជើងវាយជើងធ្ងន់ឲ្យស្មទៅពាក់ផ្លែអញ្ចឹងបងបងស្រឡាញ់គីឡូប៉ុណ្ណឹងផែនហ្នឹងអាច chat មកបានតម្លៃគុំគុំដែរទេបងបង chat មកត្រូវតម្លៃក៏ត្រូវឬក៏ត្រូវក៏អត់អីដែរសម្រាប់កីឡាករលេខរៀងទី5អានេះពណ៌សមេអំបៅគីឡូ32អានេះក៏ស្អាតដែរបងបងនេះមន់សិតតែចាស់ខែថ្ងៃយកទៅលេខបានហើយខែតិចតួចចូលបានហើយអានេះគីឡូ32ផែនប្រដាប់អីមកអែមហ្មងស្អាតហ៎ស្អាតហ្មងនេះពណ៌មេអំបៅមន់ចាស់ខែថ្ងៃថែស្រាប់បងបងយកទៅថែតិចតួចអីលេងបានឯមន់នេះសាច់អីឡងមូលហ្មងចាំបងបងស្រឡាញ់កុំភ្លេច chat មកណាត្រូវតម្លៃឬក៏អត់ត្រូវក៏អត់អីដែរណាលោកនេះអត់ចេះខឹងទេរីករាយនឹងបងបងសួរជានិច្ចទោះត្រូវឬក៏ត្រូវក៏អត់អីដែរសម្រាប់កីឡាករគ្រាប់ទី6អានេះរត់ទៅចាស់ខែថ្ងៃទៀតមន់ដូមរោមឈ្នះរោមមុនតែអត់មានវីដេអូចូលទេសាយូរហីឥឡូវវាឡើងរោមពេញវិញហើយល្មមថែលេងទៀតបានគីឡូ31ឥឡូវគីឡូ31ហើយស្អាតហ្មងហើយកាជុលឆ្នាំលើកមុនល្អរដ្ឋាអត់បានថតអត់បានថតវីដេអូច្រឡំអត់បានថតអត់បានថតវីដេអូអញ្ចឹងអានេះផែនក្រាស់ពនាបបងបងស្រឡាញ់ផែនហ្នឹងអាច chat មកបានគីឡូ31មកឈ្នះម្ដងដូរមរោមឥឡូវទៅឡើងរោមពេញវិញចឹងបងបងដែលចង់បានកុំភ្លេច chat មកណាហើយសម្រាប់មន់គឺខ្ញុំផ្ញើបានគ្រប់ខេត្តក្រុងហ្មងបងបងនៅដល់ណាក៏ផ្ញើបានដែរហើយសម្រាប់បងបងដែលចង់បានវីតាមីនថែមន់នេះវីតាមីន B1 និយាយរួមទៅតម្លៃធូរថ្លៃទេតម្លៃខ្ញុំលក់ធូរខ្លាំងមែនតើតម្លៃ10កំប៉ុង20000យក20កំប៉ុង40000ថែម2កំប៉ុងតម្លៃធូរមួយកំប៉ុងមាន100គ្រាប់ហើយ delay វាដល់ឆ្នាំ2028ចុងបងបងដែលទិញទៅប្រចាំភ័យខ្លាចធូរ delay ទេគឺ delay នៅឆ្ងាយទៀតចុងបងបងដែលចង់បានមិនថាថ្នាំមន់ឬសម្ភារៈមន់ផ្សេងផ្សេងអាច chat មកខ្ញុំបានអរគុណច្រើនបងបង bye bye.